ប្រូនេះវ៉ាន់មកដល់ប្រូ sorry ឯងលេខតិចតែវ៉ាន់ច្បាស់តែមកដល់ហ្មងគឺថាអត់មានណាយកលុយកក់ឲ្យអត់មានវ៉ាន់ឲ្យច្បាស់តែបានហ្មងដៃសុបហ្មងលើក្រោមបងក៏ដៃដែរអរគុណច្រើនប្រូដែលបានជឿទុកចិត្តហើយបានចាំអរគុណច្រើន